យល់ព្រមហើយឯងធានអើឯងតាំងពីតូចពួកយើងមើលថែឯងដូចជាកូនស្រីបង្កើតមង្គលការឯងពួកយើងយកចិត្តទុកដាក់ណាស់មិនអាចយករឿងនេះមកលេងសើចបានទេត្រូវហើយធានអើឯងត្រូវគិតឲ្យច្បាស់ដែរចាធានអើគិតច្បាស់លាស់ហើយធានអើឯងទៅវិញសិនចុះខ្ញុំនឹងលោកពូឯងពិភាក្សាគ្នាសិនចាធានអើមានចរិតរឹករូសពីកំណើតមើលទៅបកគលការនេះក៏គ្មានមិនសុបាយអីទៀតដែររាជធានីទើបមានរឿងបែបនេះកើតឡើងក្នុងចិត្តអូនភ័យខ្លាចបងថារឿងរបស់ធានអើមិនចិត្តអូននៅស្ងប់បានទេឈោយ៉ាវអូនកុំបារម្ភអីជិះឡើងម្នាក់នេះនឹងក្រៃចាប់ផ្ដើមសើបហើយមែនទេជឿថាមិនបបាត់ថ្ងៃទៀតទេប្រកបជាមានលទ្ធផលហើយអូនកុំគិតប្តេះប្រដាសណាថ្ងៃស្អែកបងចេញពីសវនកម្មពិភាក្សាជាមួយលោកម្ចាស់ឈិញបញ្ញត្តិកំណត់ថ្ងៃរៀបការបងចដនមួយសំតើខ្ញុំមិនគួរយកកន្សែងដៃបងមិនគួរឲ្យកន្សែងដៃបងត្រូវអ្នកដតៃរើសបានមិនគួរឲ្យអ្នកដតៃយល់ច្រឡំជាបងប៉ុន្តែខ្ញុំពិតជាគ្មានចេតនាទេបងត្រូវជឿលើខ្ញុំទី1ឯងឲ្យអ្នកដតៃរើសបានកន្សែងដៃទី2ឯងឲ្យអ្នកដតៃយល់ច្រឡំបន្តទៀតមកចាស់កន្សែងដៃជាឯងចំណុចទី1ជាការប៉ិនខ្ញុំលើកលែងឲ្យឯងចំណុចទី2មិនក៏ឯងមិនបកស្រាយក៏ថាខ្ញុំក៏ទៅស្ទាល់ដែរបងចដនមួយបងចដនមួយអញ្ចឹងបងថាខ្ញុំធ្វើយ៉ាងម៉េចបានបងអភ័យទៅឲ្យខ្ញុំក៏បានដែរអញ្ចឹងឯងនិយាយសិនមកឯងឲ្យរឿងនេះខកបន្តទៀតតែចង់បន្តដល់ពេលណាទៀតខ្ញុំមិនដឹងទេយ៉ាងយ៉ាងអញពិតជាមិនចង់រៀបការជាមួយឈិងឡាងមែនទេតែក៏មិនចង់ដែរឯងបីឆ្នាំមុននេះខ្ញុំយកសបិនរាល់ជុកក្នុងជាសពមានសម្លេងមួយត្បិតតែខ្ញុំមិនចាំយល់សពឃើញអ្វីប៉ុន្តែសម្លេងមួយនោះខ្ញុំចាំមិនភ្លេចទេគេប្រាប់ខ្ញុំរហូតថាកុំបំភ្លេចគេដែលខាងកុំបំភ្លេចគេម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតរាល់ពេលក្រាំងពីគេងសំឡេងនេះនៅតែលឺនៅក្នុងខួរក្បាលខ្ញុំចង់បំភ្លេចក៏បំភ្លេចមិនបានដែរមិនដឹងហេតុអីទេរាល់ពេលនឹកឃើញរឿងនេះខ្ញុំពិបាកនៅក្នុងចិត្តតែខ្ញុំពិតជាបំភ្លេចមនុស្សម្នាក់នេះមែននេះដូច្នេះបានគេម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតចូលមកក្នុងសបិនខ្ញុំប្រាប់ខ្ញុំកុំបំភ្លេចគេមកចាស់សំឡេងមួយនោះតែតែក៏មិនចាំដែរឯង
ទោះជាយ៉ាងណាខ្ញុំត្រូវតែដឹងឲ្យច្បាស់ដូច្នេះឯងមិនព្រមរៀបការជាមួយឈីងឡើងទេឯងមែនហើយចុះឯងគិតចង់និយាយបែបណាជាមួយលោកពូអ្នកមីងតាមពិតខ្ញុំក៏មិនដឹងថាធ្វើយ៉ាងម៉េចដែរបងជាដូនមួយមិនអញ្ចឹងបងជារំជោបាយឲ្យខ្ញុំផងទេក្រែងបងឆ្លាតជាងខ្ញុំមែនទេជាអ្នកណាមនុស្សមិនដឹងត្រូវបំភ្លេចតែអ្នកប្រុសមានកូនមិនមកអីខ្ញុំមិនធ្វើបាបគេទេមួយរយៈនេះនៅក្នុងរាជធានីមានរឿងឃាតកម្មកើតឡើងអាយនៅក្នុងពេលនេះស្លៀកពាក់ខោខ្មៅហោះហើរចុះឡើងធ្វើដំណើរលើដំបូលផ្ទះរបស់គេមិនខ្លាចគេយល់ច្រឡំទេតបតាំងខ្លួនបែបនេះគួរតែមិនមែនជាមនុស្សនៅក្នុងរាជធានីទេខ្ញុំសំសួរលោកតើលោកមករាជធានីធ្វើអីរកមនុស្សអូតើរកនរណាទៅប្រហែលជាមនុស្សដែលខ្ញុំរកក៏ជាមនុស្សតែមួយដែលលោករកដែរអញ្ចឹងតើរកឃើញទេក្រែងមិញនេះលោកនិយាយហើយថាខ្ញុំកំពុងតែធ្វើការមិនដឹងថាអ្នកប្រុសប្រកាសជាមានហេតុផលរបស់ខ្ញុំនៅម្ចាស់ស្វែងរកតាមសម្លេងកណ្ដឹងគឺអាចរកនាងឃើញហើយអរគុណហើយដៃខាត់ក៏បង្ខំនាងមិនចឹងទេនាងលេងយូរទៅរឹតតែសុខចិត្តមិនចាំបាច់ទេវិជាបើឈាមរបស់ប៉ាបៃសាញគឺសំដៅតែលើមនុស្សស្រីតែប៉ុណ្ណោះទេបើចឹងដូចម្ចាស់ឲ្យខ្ញុំតាមរកមនុស្សស្រីដែលតាំងខ្លួនចម្លែកមែនទេមិនដឹងថាម្នាក់នេះមានតកតននឹងប៉ាបៃសាញឬអត់ទេលោកម្ចាស់មើលចុះដល់លេងទៅបានដល់លេងបើចេញទៅហើយពួកខ្ញុំមកតែមានការអីទៅតែទៀតដឹកហើយលោកម្ចាស់លោកស្រីអ្នកនាងអ្នកនាងលៀងចិត្តមកដល់ហើយម៉ែពុកអើយ៉ាងយ៉ាងឆ្លាតឆ្លាតធានអើលោកពូអ្នកមីងយ៉ាងយ៉ាងពុកឯងនឹងម៉ែសង្ឃឹមថាឯងដូចជាធានអើសុភិបរៀបសាមានច្បាប់វិន័យប៉ុន្តែឯងមានសុខភាពទន់ខ្សោយតាំងពីតូចពួកយើងក៏មិនដ ਾਇ តាមឯងដែរប៉ុន្តែឯងដល់អាយុត្រូវរៀបការទៅហើយ
ក៏គួរតែរៀនពីច្បាប់ទម្លាប់ខ្លះដែរម៉ែបងស្រីគឺជាមនុស្សរស់រាយបាទបងស្រីផ្លាស់ប្ដូរដូចជាធានអឺនោះអញ្ចឹងគេមិនមែនជាមនុស្សស្រីទៀតទេត្រឹមហើយបងស្រីចរិតរស់រាយបើសិនជាបងស្រីប្ដូរចរិតដូចធានអឺនោះមិនមែនបងស្រីទេត្រឹមហើយខ្ញុំគិតចង់ស្ដីនឹងប្រពន្ធដូចជាបងស្រីត្រូវហើយត្រូវហើយតើនៅទីណារកបានបងស្រីដែលគួរស្រឡាញ់ដូចជាគេបានម៉ែបើម៉ែមានកូនស្រីម្នាក់អតចរិតដូចបងស្រីចរិតមួយហើយចាំបាច់មានកូនស្រីអតចរិតដូចគ្នាធ្វើអីត្រូវហើយត្រូវហើយត្រូវហើយបងប្រុសគ្រប់គ្នានឹងជាត្រូវកុំឲ្យបងស្រីពិបាកអីពុកក៏គិតចឹកដែរពុកគិតថាយ៉ាងយ៉ាងពួកយើងពេលនេះក៏ល្អដែរបាត់មាត់គ្រប់គ្នាទៅទុកពុកឲ្យបងផោកូនកំពុងទៅមើលមកម៉ែកំខាំងអីណាយ៉ាងយ៉ាងគឺរៀនចេះហើយមើលចុះមើលចុះបងនិយាយហើយអូនមើលយ៉ាងយ៉ាងឆ្លាតណាស់ពេលរៀបការរួចណាគឺមានច្បាប់ទម្លាប់ជាច្រើនត្រូវរៀនពេលនេះកុំទឹកតែពេកអីមិនល្អទេហើយតើល្អទេហើយចាំហើយខុសទេមិនខុសទេមិនខុសទេមិនខុសទេហើយយ៉ាងយ៉ាងសវនកម្មនៅព្រឹកថ្ងៃនេះពុកឯងពិភាក្សានឹងលោកម្ចាស់ឈិញពេលវេលារៀបមង្គលការឯងនឹងឈិញឡាងកំណត់នៅថ្ងៃទី15ខែ8បងមិនបានជិះពុកក្បត់ខ្ញុំពុកត្រូវបាយអីបខំពុកក៏មិនចង់ដែរកូនស្រីប៉ុន្តែម៉ែយ៉ាងយ៉ាងរៀបការក្នុងនាមខ្ញុំជាបងប្រុសមិនតន់យល់ព្រមនោះទេត្រូវត្រូវពុកខ្ញុំយល់ព្រមមិនតន់ព្រមទេបាត់មាត់គ្រប់គ្នាទៅម៉ែពេលវេលាមង្គលការលឿនពេកកិច្ចការដែលត្រូវត្រៀមគឺច្រើនណាស់ចៃដនមានការធ្វើប្រហែលគឺប៉ះពាល់ដល់កេរ្តិ៍ឈ្មោះដំណាក់ស៊ូពួកយើងមិនអញ្ចឹងរឿងរៀបចំមង្គលការពញ្ញាពេលមិនតែទៅប្រហែលហើយប៉ុនទី5នេះជិះត្រូវដំណាក់ស៊ូពួកយើងមានតែយ៉ាងយ៉ាងនឹងធានាទេមានតែពីអ្នកទេសុំឲ្យគេដៃបានច្បាស់ទៅម៉ែបានជិះអ្នករៀបចំមង្គលការល្អបំផុតនៅរាជធានីឯងចាប់ពីថ្ងៃនេះទៅត្រូវនៅក្នុងផ្ទះមិនឲ្យចេញក្រៅទេឯងត្រូវរៀនពីច្បាប់ទម្លាប់រាល់ថ្ងៃនិងរៀបចំពិធីមង្គលការធានអឺបើឯងយល់ព្រមមង្គលការរបស់គ្រូសាលើឯងក៏ត្រូវរៀនខ្លះដែរនឹងបានតាមមើលប្អូនស្រីផងចាម៉ែម៉ែពិតជាយល់ព្រមមង្គលការគ្រូសាលើហើយទៅរវល់រឿងខ្លួនឯងសិនចុះប៉ុន្តែគឺបងច្បងមួយគាត់បានហើយយ៉ាងយ៉ាងម៉ែសុំហាមមិនអាចនិយាយពាក្យសម្ដីដល់កូនស្រីមិនគួរនិយាយចេញមកទេបងស្រីអឯងស្ថិតនៅក្នុងស្ថានភាពបែបណាហ្នឹងហាស្ថានភាពអីទេឯងមានដឹងថាថ្ងៃទី15ខែ8គឺជាពេលស្អីទេតាពេលណាហើយឯងនេះពិតជាធ្វើឲ្យបងខឹងខ្លាំងណាស់ថ្ងៃទី15ខែ8នៅសល់20ថ្ងៃទៀតថាម៉េចនៅសល់20ថ្ងៃទៀតអីខ្ញុំត្រូវរៀបការហើយមកពិតជាមិនយល់ថានៅក្នុងខួរក្បាលរបស់ឯងពេលនេះកំពុងតែគិតពីអ្វីខ្លះទេនៅមានចិត្តខ្វល់ខ្វាយពីរឿងមង្គលការបងច្បងមួយទៀតខ្ញុំស្អីលើនេះបងចាំមើលតើឯងធ្វើយ៉ាងណាពលាងតូចរបស់បងអើយខ្ញុំពិតជាត្រូវមកឲ្យរៀបការហើយម៉ែពិតជាចង់ឲ្យខ្ញុំរៀបការមែនទេម៉ែដាច់ចិត្តទេដាច់ចិត្តឬមិនដាច់ចិត្តពេលថ្ងៃត្រង់ឯងមកស្ដាប់ឮច្បាស់ហើយតា
ឯងនេះពិតជាចង់ធ្វើឲ្យបងខឹងស្លាប់ហើយបងស្រីអញម្នាក់ហេហេហេឲ្យយើងស្ដាប់ផងបានទេនិយាយថាប៉ុន្តែតើអាចធ្វើបានទេមិនបានក៏ត្រូវតែសាកល្បងដែរយ៉ាងម៉េចហើយអ្នកម៉ែនិយាយថាបងស្រីមានចិត្តចំពោះព្រះក៏ជារឿងល្អដែរថានតែនិយាយថាបងប្អូនស្រីមិនចង់ចេញពីបន្ទប់ដេកអញ្ចឹងសុទ្ធធន់នៅពីមុខព្រះក៏ល្អដែរហើយបន្តិចទៀតនឹងឲ្យអ្នកបំរើមកទីនេះបើមិនចង់ហូបបាយមិនចាំបាច់ហូបទេពីព្រោះថានថ្ងៃរៀបការស្គមបន្តិចក៏ស្អាតដែរហើយម៉ែថានទាំងសួរថាគំនិតអន់បែបនេះអ្នកណាជាអ្នកនឹកឃើញអេការពុតម៉ែនិយាយអញ្ចឹងមែនអូនស្រីមើលទៅលខោននេះឯងត្រូវតែសម្ដែងបន្តទៀតហើយមិនអញ្ចឹងម៉ែមិនជឿទេបងទី5បងទី7ពួកបងទៅវិញចាស់កុំខ្វល់ពីខ្ញុំអីអាខ្ញុំនៅទីនេះសត្វថាទៀតចាស់អញ្ចឹងពួកបងត្រូវបងធំពិភាក្សាគ្នាល្អបងស្រីឯងថែសុខភាពផងបើទៅទៀតបងប្រុសមកមើលឯងទៀតដើរទៅដើរទៅអេលបថ្ងៃនេះអត់ទិញដំបៅផ្ជាកូនចៅទេអអត់ទេថ្ងៃនេះគេចង់ហូបមីណានេះជួយទិញអីខ្លះទៅអើថ្ងៃនេះសិស្សប្អូនតូចធ្វើស្អីនឹងមិនបានជៀបមិនចេញមកជួបខ្ញុំសោះហើយសិស្សប្អូនតូចខ្ញុំចូលក៏ចូលមិនបានដែរច្រើនឆ្នាំហើយច្រកឆ្កែនោះខ្ញុំមិនអាចចូលទៅបានទេអាអាសិស្សច្បងទី9មិនក៏សិស្សច្បងនៅទីនេះហាមិនក៏ជាសិស្សច្បងតាក៏មានកាតអីទេមានកាតអីទេសិស្សបងតូចហើយនេះបានជាឯងខ្ញុំបងឈឺសឹងស្លាប់ទៅហើយសិស្សច្បងទី9សំតើមិននេះខ្ញុំប្រឹងលត់ចង់មកគឺមិនបានឃើញសិស្សច្បងទេម្ល៉េះទេម្ល៉េះទេជប់និយាយពីរឿងនេះទៅមិនបានចាយផ្លោះរបងចេញមកអញ្ចឹងអាយ៉ានៅនិយាយទៀតទេម៉ែមិនអាចខ្ញុំចេញក្រៅផ្ទះខ្ញុំគឺលោចេញមកដល់ខ្លួនឯងសិស្សច្បងទី9ចាំឯងក៏សិស្សច្បងនៅទីនេះគឺរសារតែមិនដៃរបស់ឯងនឹងណាបណ្ដាយឯងមិនអោយបងចូលទៅជួបឯងបងមានតែរងចាំនៅច្រកឆ្កែនេះបងចង់លួងចូលទៅដែរប៉ុន្តែលួងចូលទៅមិនរួចអញ្ចឹងសោះលោកមិនខ្ញុំស្ទើរតែត្រូវចាប់ខ្លួនទៅហើយកុំថាឡើយទៅសិស្សច្បងតែកម្ដៅខ្ញុំដែរលេងអេសិស្សប្អូនតូចខាងនោះទេវិញអស់ហើយថកៃអេលោកថកៃ
ស្រីម្នាក់នេះក្រាន់បើអេលោកថាកៃអ្នកនាងអ្នកនាងត្រូវការទិញម្សៅផាត់មុខឯងអឺមិនមែនទេខ្ញុំមកឃើញសេចក្តីប្រកាសនៅខាងក្រៅអូអើខ្ញុំនៅទីនេះកំពុងខ្វះមនុស្សស្រីម្នាក់មកជួយការរស់ស៊ីរបស់ខ្ញុំអ្នកនាងទើបតែបដរីទីនេះបែរទេអើចាផ្ទះរបស់អ្នកនាងនៅទីណាដែរទៅអើខ្ញុំមកពីភ្នាក់ខាងលិចភ្នាក់ខាងលិចខ្ញុំយកអ្នកនាងចុះអើតើអ្នកនាងឈ្មោះអ្វីដែរខ្ញុំឈ្មោះជីងអ៊ីងជីងអ៊ីងឈ្មោះនេះល្អអាជីវនាំអ្នកនាងជីងអ៊ីងទៅហូបបាយសិនទៅអកនតកាយអកនហ៎ឯងណានេះសពជិះមើលមើលត្រូវការមួយណាដែរចូលចិត្តឲ្យមួយហ្នឹងអត់ទេអញ្ជើញថ្ងៃក្រោយជួយទិញផងអឺម៉ាណែលៀងមើលមើលចូលចិត្តទីអូបន្តោប្រាថ្នាបន្តោងសំពោបន្តោងណានៅចាំខ្ញុំទេណានាងអាទីនេះមនុស្សចេញចូលច្រើនណាស់ខ្ញុំមិនអាចចំណាំបានយ៉ាងម៉េចសិស្សប្អូនគេយកប្រាក់ឯងលឺមែនទេអាមិនមែនទេសិស្សបានទី9លើកមិនខ្ញុំចេញមកមិនមានប្រាក់គឺជាបន្តាំងកុចដាក់បញ្ចាំនឹងគេថាកែខ្ញុំយកប្រាក់មកសងថាកែថាកែសងកុចខ្ញុំវិញមកណានាងការពិតគឺអញ្ចេះទេថ្ងៃដែលអ្នកនាងចេញទៅនោះមានបរិសម្នាក់គេត្រូវការបន្តង់គុជនោះគេក៏តែងយកទៅម្នាក់នោះរៀងខ្ពស់មានរបស់គេធំខ្ញុំក៏មិនដឹងធ្វើយ៉ាងម៉េចដែរមានតែប្រគល់ឲ្យគេមានកម្ពស់ខ្ពស់ហីបើនិយាយពីកម្ពស់បងប្រុសសិស្សប្អូនសុទ្ធតែជាមនុស្សដែលមានកម្ពស់ខ្ពស់ហើយបើនិយាយពីរឿងមានធំមានតែបងប្រុសទី4ឯងទេទៅសួរអ្នកផ្ទះទៅដឹងហើយចាលោកថាកែលោកឲ្យខ្ញុំមួយទៀតមកនេះនេះណានាងអកុនថាកែទៅយើងតាតាមនៅខាងនោះចំណាញ់ទៀតលោកមុនសំប៉ាមិនបានសម្រេចលោកនេះខ្ញុំក៏ត្រៃសំប៉ាឲ្យសេចច្បងនៅមានសេចច្បងទី2ទៀតអត់គ្មានបងទេហ៎ប្រកាសជាមានហើយអកុនសិស្សប្អូនសិស្សប្អូនណាមានអីចង់ទិញទៀតទេមិនចឹងតែរបស់អស់ទាំងនេះបន្តមកយកពួកវាទៅលើភ្នំថៃអ៊ីបែបហ្នឹងខ្ញុំមិនបាច់ចូលពីភ្នំនោះទេតិញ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 ម៉េចទេពួកយើងទៅមើលខាងនោះទៀតហេធ្វើអីហ្នឹងធ្វើអីហ្នឹងហានេះបានជន់បងរុនគេខ្លួនសិនចាំនិយាយគ្នាទៀតលោកអើយសពអូនពីរឿងអីហ្នឹងអាចាប់ផងណាស់ពួកលោកធ្វើស្អីហ្នឹងចាប់ខ្លួនវាភ្លាមសពអូន